បាទជំរាបសួរសាជាថ្មីទៀតណាបាទចំពោះបងប្អូនលោកអ៊ំលោកតាលោកយាយបាទបងប្រុសបងស្រីទាំងក្នុងនិងក្រៅប្រទេសទាំងអស់គ្នាសាជាថ្មីបាទថ្ងៃនេះបងប្អូនបានឃើញពី trailer វីដេអូពីខាងដើមហើយបាទមានតាំងពីកសាំងទៀបមានតាំងពីផ្គររន្ទះភ្លៀងហើយនឹងការធ្វើម្ហូបផងបាទហ្នឹងហើយអញ្ចឹងបងប្រុសគាត់បានបាទចេញទៅត្រើយមកខាងឬហៅថាភ្នំមកខាងទៀតនៃព្រែកគឺមានកសាំងទៀបនេះបាទបងប្អូនឃើញទេបាទកសាំងទៀបនោះដុសខ្ចីទៅតាមកហែងថ្មបាទលើថ្មឬក៏តាមជញ្ជាំងអាគារគេបោះចោលនៅក្នុងព្រៃហ្នឹងបាទអញ្ចឹងគាត់បាននាំកូនគាត់ទៅបេះដើមកសាំងទៀបហ្នឹងអញ្ចឹងនៅក្នុងព្រៃនេះបាទបងប្អូនអ្នកស្រុកអ្នកភូមិយើងក៏អាសាទៅរកកសាំងទៀបហ្នឹងដើម្បីបេះយកទៅលក់នៅផ្សារដែរដោយសារតែវាដុះជាប់នឹងថ្មដុះពីដីមកបាទដីដែលមានជាតិស្លែហ្នឹងណាហ្នឹងហើយអញ្ចឹងបាទគាត់ទៅរកបានមកសម្លមកបាទហ្នឹងហើយគឺទៅពេលព្រឹកហ្នឹងណាបាទបងប្អូនទាំងចិត្តទាំងឆ្ងាយទាំងអស់គ្នាបាទលោកអ៊ំលោកពូលោកមីងគុណចាស់ប្រកាសជាស្គាល់ពីដើមកសាំងទៀបហ្នឹងហើយណាបាទនិយាយអំពីរឿងតាក់ទងនឹងឱសថបុរាណខ្មែរយើងវិញកសាំងទៀបនេះគឺមានប្រយោជន៍ច្រើនណាស់ហើយបើនិយាយពីគុណប្រយោជន៍នៃការទទួលទានគឺទុនស្រួលបាទផុយណាចង់និយាយថាវាស្រួយណានឹងកសាំងទៀបហ្នឹងខ្មែរយើងណាពាក្យខ្មែរយើងហៅកសាំងទៀបឥឡូវនេះបាទដើម្បីជម្រាបជូនខ្លះដែរជាគេរឿងមានប្រយោជន៍ហើយក៏រំលឹកដល់លោកអ៊ំលោកពូនីមីងដែលបានដឹងពីរឿងកសាំងទៀបហ្នឹងដែរណាជាចំណេះដឹងទូទៅមួយយើងបានជាប្រយោជន៍បាទយើងទស្សនាកំសាន្តអារម្មណ៍ផងយើងស្ដាប់ទៅបានជាប្រយោជន៍ផងសម្រាប់ការស្រាវជ្រាវការយល់ដឹងបាទហ្នឹងណាអញ្ចឹងកសាំងទៀបនោះបងប្អូនដឹងហើយបាទនៅផ្ការបស់វានេះវាមានភេទ2បាទញីផងឈ្មោលផងបាទនៅលើផ្ការបស់កសាំងទៀបហ្នឹងគឺខុសពីផ្សារគេដែរណាពីផ្កានៃរុក្ខជាតិដទៃដែរគឺវាមានផ្កាហ្នឹងជាទ្វេភេទតែម្ដងមានន័យថាភេទ2ហើយវាអត់មានតងអត់មានតបអីទេផ្កាហ្នឹងបាទហើយក៏អត់មានស្រទាប់ដែរផ្កាវាណាហ្នឹងហើយអញ្ចឹងវាមានណាកេសរឈ្មោលហ្នឹង2មានកេសរញីហ្នឹង1បាទណាអញ្ចឹងវាមានភេទ2វាមានលំអងហ្នឹងដល់ទៅ2បាទឈ្មោល2ហើយនឹងញី1នៅលើផ្កាមួយណាហ្នឹងហើយអញ្ចឹងចំណែកផ្លែរបស់វាបងប្អូនដែរឃើញផ្លែកសាំងទៀបហ្នឹងមិនមែនផ្លែមូលដូចកសាំងធំបាទវាមានរឿងដុំមូលណាបាទជាហើយវាមានគ្រាប់តែមួយទេបាទផ្លែវាមួយមានគ្រាប់តែមួយទេបាទហ្នឹងហើយអូខេអញ្ចឹងកសាំងទៀបនេះមិនថាតំបន់ណាឬជាតំបន់ណាទេណាបាទគឺចូលចិត្តណាបន្លែកសាំងទៀបនេះព្រោះវាស្រួយចាស់អីអត់មានថ្មិញទេហ្នឹងគឺថាទទួលទានហ្នឹងគឺសប្បាយចិត្តបាទវាញាប់ទៅទុនណាល្មើយណាហ្នឹងហើយបើតាមរយៈក្រសួងបរិស្ថានរបស់ស្រុកខ្មែរយើងបាទកសាំងទៀបនេះបានចាត់ឈ្មោះជាភាសាអង់គ្លេសហ្នឹងគឺយើងអាចហៅថាជា Peper elder ឬក៏ shining bass plant បាទហ្នឹងហើយយើងអាចនិយាយអញ្ចឹងជាភាសាអង់គ្លេសហើយជាភាសាវិទ្យាសាស្ត្រឬហៅថាពាក្យជាបច្ចេកទេសសម្រាប់ពិភពលោកក៏មានដែរដូចខ្ញុំបានរាយឈ្មោះនៅខាងក្រោមវីដេអូនៅក្នុង description ហ្នឹងអញ្ចឹងណាបាទវាជាប្រភេទរុក្ខជាតិដែលអាចដុះដោយឯងឬក៏គេអាចដាំក៏បានដែរបងប្អូនហ្នឹងហើយយើងដាំទៅនៅជាការនៅក្បែរផ្ទះអីហ្នឹងបាទហើយនៅពេលដែលលោកត្រឡប់មកវិញនេះគឺបានទាំងលាមកបជាវបាទគាត់កើបជាវឬក៏មានកំតិចឈើងាប់ពុកផុយហ្នឹងប្រមូលយកមកធ្វើជីទុរេនរបស់គាត់បាទដែលដើមទុរេនរបស់គាត់ឆ្នាំទៅមិញងាប់អស់11ដើមឯណោះបាទគួរឲ្យសោកស្ដាយមែនតើណាដោយសារអត់ទឹកក្តៅហួតហែងបងប្អូនដឹងហើយពីប្រទេសខ្មែរយើងនឹងនៅតាមបណ្ដាប្រទេសខ្លះទៀតយើងសង្ឃឹមថាឆ្នាំនេះមិនជួបរឿងឈឺចាប់ដូចឆ្នាំទៅមិញទេបាទដោយសារតែភាពក្តៅខ្លាំងខុសពីឆ្នាំរាល់ដងណាបាទធ្វើឲ្យដំណាំដំណោយខូចខាតហិនហោចស្ទើរតែទាំងអស់ជាប្រភេទដែលត្រូវការទឹកច្រើនដូចជាសាវម៉ាវដូចជាទុរេនអីនេះបាទគឺមិនបានផលច្រើនណាស់ណាទេបាទក៏លន់ក៏រន្ទះច្រើនណាស់បងប្អូនអើយបាទ
នឹងអញ្ចឹងតិចទៀតគាត់នឹងធ្វើមហោបពីភាសាទៀតនេះបាទពីព្រោះថាភាសាទៀតនេះយើងតាមចំណាំមកយើងប្រើជាសុទ្ធបុរាណខ្មែរយើងមិនបាច់មានថ្នាំណាពីដើមមកដូចពេលយើងជឿពោះជឿក្បាលជឿសន្លាក់អីហ្នឹងឆ្អឹងឆ្អែងហ្នឹងគឺយើងទូទានធ្វើជាអសតបានបាទយើងអាចទប់ស្កាត់ជំងឺហារីកខ្លះជំងឺលើឈាមឬជំងឺបេះដូងដែរណាហ្នឹងហើយបាទពីដើមពេលខ្ញុំនៅក្មេងៗខ្ញុំមកសារឃើញលោកតារបស់ខ្ញុំគាត់ពេលដែលខ្ញុំក្តៅឬក៏ចៅណាគាត់អកឲ្យផ្ដាសាឈឺហ្នឹងគាត់ជើណាយកនេះវាហ្នឹងបាទភាសាទៀតហ្នឹងបុកពូតយកទឹកឲ្យទទួលទានទៅពីមុនណាបាទកាលខ្ញុំនៅក្មេងៗហ្នឹងហើយបើថាមានអ្នកខ្លះកើតរោមទានអ្នកស្រុកគាត់កើតរឿងកើតអីហ្នឹងក៏យកភាសាទៀតហ្នឹងទៅបាទបុកបាទយើងបុកតែស្លឹកវាហ្នឹងយើងលាយមួយល្មៀតមកហើយយើងដាក់កក្នុងទឹកខ្លះបាទយើងរីកហើយយើងយកមកបុកបញ្ចូលគ្នាយើងបិទបាទយើងបិទគេទុកចោលមកយកទៅហ្នឹងហើយបានយកមកលាបលើរឿងរបស់យើងនឹងបានដែរបាទហ្នឹងហើយបើសិនជានៅប្រេស៊ីលបាទនៅប្រេស៊ីលគេហៅសាំងជាតិហ្នឹងថាជាលីរ៉ូថាបាទថាបេះដូងតូចណាឥឡូវនេះគឺភ្លៀងហើយបងប្អូនមិនយូរទៀតទេណាបាទចង់ភ្លៀងឥឡូវហើយបងប្អូនលោកអនបន្តនិយាយទស្សនារហូតដល់ចប់ចុះបាទទេសភាពបាទនេះរដូវភ្លៀងធ្លាក់ចុងឆ្នាំខែវិសានេះបាទគឺធ្លាក់មកខ្លាំងមែនទែនបងប្រុសរបស់ខ្ញុំគាត់ចំអិនអាហារទាំងភ្លៀងរហូតដល់ទៅបានទទួលទានញ៉ាំណាបាទហ្នឹងហើយអញ្ចឹងចប់ពីវីដេអូនេះទៅបងប្អូនអញ្ជើញទៅមើលនៅក្នុង channel របស់ខ្ញុំផ្ទាល់ទៀតបាទគឺ Strong Lifestyle TV បាទខ្ញុំធ្វើកិច្ចការងារខ្លះនៅផ្ទះហ្នឹងបាទជួបជុំគ្រួសារហ្នឹងហើយពីព្រោះថាមិនយូរទេបាទខ្ញុំនឹងបង្កើតចំការតូចមួយនៅជាប់ក្នុងផ្ទះហ្នឹងតែម្ដងបាទឥឡូវនេះកំពុងតែរងចាំចំណុចខ្លះដែលត្រូវសាងសង់បាទអាចនឹង2 ឬ 3 ខែទៀតទើបសម្រាប់រួចរាល់អស់គឺយើងចាប់ផ្ដើមធ្វើអញ្ចឹងបងប្អូនទស្សនាកំសាន្តលេងបាទតើតើនឹងជីវិតសាមញ្ញនៅទីក្រុងភ្នំពេញខាងផ្នែកជាយបាទជាយក្រុងណាអញ្ចឹងខ្ញុំបាទគំភាក៏មិនមានអីអត្ថាធិប្បាយដែរដោយសារតែរឿងភាសាទៀតនេះខ្ញុំមិនស្ទើរតែមិនដែលបានបង្ហាញសោះនៅក្នុង channel YouTube បង LaorTV នេះហើយវាមានប្រយោជន៍សម្រាប់ជនរួមជាតិខ្មែរយើងរំលឹកឡើងវិញខ្លះនៅពេលដែលយើងធ្លាប់ប្រើវាជាអសុទ្ធក្នុងរបបសង្គ្រាមនៅសម័យសង្គ្រាមក្រោយសង្គ្រាមមុនសង្គ្រាមហ្នឹងចាស់ពីដើមលោកប្រើវាជាអសុទ្ធ
Nhìn đó là
cái sản phẩm của tôi
Cơ hồn ôi